របៀបទី3ឬក៏បច្ចេកទេសទី3សម្រាប់ព្យាបាលជំងឺគ្រុនពោះវៀនតាមក្បួនវិទ្យាសាស្ត្របុរាណខ្មែរយើងដូនតាខ្មែរយើងគឺប្រើរុក្ខជាតិជាឱសថគឺមានស្មៅទៅជាខ្លាញ់យើងនេះយកមកបុកឲ្យម៉ត់លាយជាមួយស្ករសហូបនឹងគឺប្រកែណាស់អាចលាយជាមួយនឹងទឹកអង្គរក៏បានឬក៏ទឹកដូងភ្លើងក៏បានគឺប្រកែមែនសម្រាប់គ្រុនពោះវៀនក្នុងវិធីសាស្ត្រទី3នេះ